មិនចេះលើគ្រូពេកកូនរបស់អ្នកគឺមានគ្រោះថ្នាក់ចរាចរណ៍ឥឡូវគាត់កំពុងតែដេកនៅក្នុងពេទ្យរបស់នាងខ្ញុំតែខ្ញុំនិយាយមួយខ្ញុំមានរឿងល្អចំនួន2ជាមួយនឹងរឿងអាក្រក់ចំនួន2ដាក់រឿងអាក្រក់មុនមកកូនរបស់អ្នករត់ចូលឡានបណ្ដាលឲ្យឡានបុក ចុះដំណឹងល្អដំណឹងល្អគឺឡានគឺជាកូនឡានតែប៉ុណ្ណោះងាប់ឯងគ្រាន់តែកូនឡានបុកសោះដល់ថ្នាក់ដែកទីពេទ្យហើយរឿងអាក្រក់ទី2នោះគឺកូនរបស់អ្នកបានដើរជន់ចេកក៏ល្អិលដួលបាត់ទៅអូយព្រះជាម្ចាស់ថ្លើមថ្លែអើយកូនអញដំណឹងល្អមួយទៀតគឺគាត់បានដើរជន់ចេកដែលគេបានជន់រួចហើយហើយបានកូនខ្ញុំត្រូវដេកពេទ្យហ៎កូនរបស់អ្នកក៏បានងើបទៅជេរ nurse ដែលជាមន្ទីរការរបស់ខ្ញុំគាត់ដាក់មកបន្ថែមអតិបាត់។